របស់ម្យ៉ាងចង់បង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងក្លំ7ហ្នឹងហើយក្លំ7នេះយើងសាងចេញជាព្រះអង្គប្រក់នាគហ្នឹងហើយមាន3អង្គនឹងហើយថ្ងៃនេះមានរបបយ៉ាងចង់បង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងក្លំ7ហ្នឹងហើយឯក្លំ7នេះយើងសាងចេញជាព្រះអង្គប្រក់នាគហ្នឹងហើយមាន3អង្គហ្នឹងហើយមាន3អង្គ